បើយើងផឹក Coca Cola ពេញ365ថ្ងៃដោយមិនចាំបាច់មានទឹកជំនួសតើនឹងមានអ្វីកើតឡើងបាទជំរាបសួរអ្នកទាំងអស់គ្នាសួស្តីមកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះRann Soklyហើយពួកយើងបែកគ្នាមករយៈធំគឺរយៈពេលជាង1ខែហើយដែលខ្ញុំខានធ្វើវីដេអូចែកជូនអ្នកទាំងអស់គ្នាដោយសារតែរវល់ការយើងត្រៀមតែដល់ពេលហើយគឺខាងក្រសួងគាត់ផ្អាកវិញហើយបងប្អូនទី12ក៏គាត់ខាងក្រសួងគាត់បានផ្អាកដែរនិយាយទៅដោយសារតែបញ្ហា COVID-19 ហ្នឹងធ្វើឲ្យគ្រប់យ៉ាងត្រូវបានផ្អាកដំណើរការមួយរយៈសិនដើម្បីឲ្យវាស្ងប់ស្ងាត់ COVID ហ្នឹងហើយចំណុចទី2គឺដោយសារតែទូរស័ព្ទខ្ញុំគឺវាបែកអេក្រង់ទៅវាធ្វើឲ្យយើងចុចអត់កើតយើងប្រើប្រាស់វាអត់កើតហើយខ្ញុំទៅតែបានធ្វើវាអញ្ចឹងគឺវារយៈពេលកន្លះខែនៃការបែកហើយណាមួយយើងត្រូវត្រៀមហ្នឹងហើយអត់បានធ្វើវីដេអូចែកជូនដល់អ្នកគ្នាអញ្ចឹងសូមបាទកាន់តែអភ័យទោសផងហើយបាទថ្ងៃនេះដែរខ្ញុំនឹងធ្វើវីដេអូទាក់ទងទៅនឹងសំណួរចម្លើយគីមីវិទ្យាគឺខ្ញុំស្រង់យកនៅសំណួរពិសេសបាទចំនួន3សំណួរចែកជូនដល់អ្នកទាំងអស់គ្នាបានដឹងបាទសំណួរទី1តើកម្រិតជាតិអាស៊ីតនៅក្នុងកាហ្វេរបស់មនុស្សបាទមានកម្រិតដូចម្តេចដែរបាទកម្រិតអាស៊ីតនៅក្នុងកាហ្វេរបស់មនុស្សគឺខ្លាំងមែនទែនអាចនិយាយបានថាវាជាអាស៊ីតខ្លាំងយ៉ាងហ្នឹងហើយថាអាស៊ីតគឺវាមាន pH តូចជាង7អញ្ចឹងនៅក្នុងអាស៊ីតនៅក្នុងកម្រិតអាស៊ីតនៅក្នុងកាហ្វេរបស់មនុស្សយើងគឺវាមាន pH បាទប្រហែល1ឬក៏ស្មើ1ជាដើមណាអញ្ចឹងវាគឺខ្លាំងមែនទែនបើយើងអាចយកមកក្រៅគឺកាត់ខ្លាំងណាស់អាស៊ីតនៅក្នុងកាហ្វេរបស់មនុស្សសំណួរទី2កម្រិតជាតិអាស៊ីតនៅក្នុងបន្លែផ្លែឈើបាទអញ្ចឹងអាស៊ីតនៅក្នុងផ្លែឈើគឺជាអាស៊ីតខ្សោយដែលយើងអាចនិយាយបានថាវាជាអាស៊ីតសរីរាង្គណាពពួកកាបុកស៊ីលិកជាដើមអញ្ចឹងវាជាអាស៊ីតខ្សោយហើយវាមាន pH បានន័យថាវា pH របស់វាគឺប្រហែល4អាច4អាច5អីចឹងណាបាទអញ្ចឹងវាគឺជាអាស៊ីតខ្សោយខ្ញុំសូមប្រាប់ម្ដងទៀតបើអាស៊ីតខ្លាំងយើងមិនអាចទទួលទានបានទេវាអាចកាត់ជើងណាអញ្ចឹងអាស៊ីតបាទបញ្ជាក់ម្ដងទៀតអាស៊ីតនៅក្នុងផ្លែឈើរបស់យើងគឺវាមានបរិមាណគឺបាទ pH ស្មើ4វាមិន4កត់ណាវាអាច4ចុចអីចឹងទៅ4ចុច10ចុច15 17អីចឹងទៅអាស្រ័យទៅលើបាទប្រភេទនៃផ្លែឈើនឹងឯងហើយនៅវីដេអូក្រោយខ្ញុំនឹងបញ្ជាក់ថាតើអាស៊ីតណាដែលមាននៅក្នុងផ្លែឈើហើយវាជាអាស៊ីតខ្សោយជាងគេឬជាអាស៊ីតខ្លាំងជាងគេបាទទី3បើយើងផឹក Coca Cola ពេញ365ថ្ងៃដោយមិនចាំបាច់មានទឹកជំនួសតើនឹងមានអ្វីកើតឡើងសំណួរនេះគឺធ្លាប់ចេញវីដេអូបាទបរទេសក៏ធ្លាប់ចេញវីដេអូម្ដងដែរបើសិនជាអ្នកទាំងអស់គ្នាចង់មើលវីដេអូពេញខ្ញុំនឹងដាក់ link នៅខាងក្រោមឲ្យអ្នកទាំងអស់គ្នាមើលថាតើ Coca Cola ដែលយើងហូបទៅនឹងវាមានផលប៉ះពាល់អ្វីខ្លះបើសិនជាយើងអត់មានទទួលទានទឹកណាយើងទទួលទានតែសារធាតុ Coca Cola ចូលនៅក្នុងពោះតើនឹងមានអ្វីកើតឡើងបាទសំណួរនេះល្អជាធម្មតាដំណាគឺចូលចិត្តទទួលទាននៅបាទភេសជ្ជៈ Coca Cola ដែរវា Coca Cola វាមានអាកំប៉ុងនិងមានអាដបចំណងរបស់វាហើយបើសិនជាយើងមិនទទួលទានទឹកទទួលទានតែ Coca Cola សុទ្ធពេញមួយនិយាយរំទៅគឺរយៈពេល365ថ្ងៃហ្នឹងគឺវាផលប៉ះពាល់ច្រើនណាស់អញ្ចឹងខ្ញុំសូមលើកយកតែគោលចំនួន3ណាទី1វាប៉ះពាល់ទៅដល់រូបរាងកាយរបស់យើងអញ្ចឹងឧទាហរណ៍ថាម្នាក់ហ្នឹងគាត់ធ្លាប់ហាត់ប្រាណគាត់ធ្លាប់ស្គមនិយាយទៅរាងកាយគាត់គឺធម្មតាគឺរាងកាយគាត់ស្គមធម្មតាប៉ុន្តែនៅពេលដែលគាត់ទទួលទាន Coca Cola ចូលធ្វើឲ្យរាងកាយរបស់គាត់វិវត្តឡើងគីឡូឡើងអីសាច់គាត់ឡើងធាត់ហ្មងនិយាយទៅគឺធាត់ធ្វើឲ្យធាត់ទី2គឺធ្វើឲ្យធ្មេញរបស់យើងគឺចាប់ផ្ដើមមានសភាពពុកហើយនឹងហើយស្រួយបានមានថាឆាប់ស្រាវទទួលទានអ្វីក៏ឆាប់ស្រាវដែរដោយសារតែវាមានជាតិស្ករច្រើនពេកធ្វើឲ្យធ្មេញរបស់យើងហ្នឹងគឺពុកហើយនឹងហើយពណ៌វារាងពណ៌ដូចអ្នកជក់បារីចឹង
ពោដូចគ្នាបាទហើយទី3នោះធ្វើឲ្យយើងហ្នឹងគឺឡើងចិត្តអាស៊ីតខ្លាំងណាធ្វើឲ្យខូចកាពះឬក៏យើងអាចនិយាយបានថាគឺវាមានបញ្ហាកាពះបើសិនជាយើងហូបតែកូកាសុទ្ធធ្វើឲ្យខ្លួនរបស់យើងហ្នឹងបាទឬក៏កាពះរបស់យើងហ្នឹងគឺពោពេញទៅដោយបាទកម្រិតជាតិអាស៊ីតខ្លាំងបានន័យថាកម្រិតនៃការប្រែប្រួលនៅក្នុងខ្លួនរបស់យើងហ្នឹងគឺចាប់ផ្ដើមកាពះរបស់យើងហ្នឹងគឺដំណើរការមិនប្រក្រតីគឺនិយាយទៅគឺខូចកាពះហ្មងយើងទៅហើយចំណុចបន្តបន្សំហ្នឹងគឺវាប៉ះពាល់ដល់សុខភាពហ្នឹងខ្ញុំសូមបាននិយាយត្រួសត្រាសតទៅនឹងចំណុចហ្នឹងខ្លះដែរអូខេអញ្ចឹងយើងចាំបាច់ត្រូវតែទទួលទានទឹកឲ្យបានច្រើនចំនួនអាភេសជ្ជៈកូកាណាបាទបើសិនជាយើងទទួលទានកូកាសុទ្ធគឺដូចខ្ញុំនិយាយចឹងគឺវាប៉ះពាល់ខ្លាំងមែនតើហ្មងតាំងពីថ្មិញតាំងពីបាទគីឡូសុខភាពរបស់យើងហើយនឹងបញ្ហាកាពះអញ្ចឹងយើងគួរតែទទួលទានទឹកចំនួនវាវិញដោយបរិមាណមួយសមស្របសម្រាប់រាងកាយរបស់យើងបាទទទួលទានទឹកឲ្យបានច្រើនជាងទទួលទាននៅភេសជ្ជៈផ្សេងមិនថាកូកាមិនថាភេសជ្ជៈដែលជំនួយពោកម្លាំងអីផ្សេងយើងគួរតែជៀសវាងអរគុណអ្នកទាំងអស់គ្នាហើយខ្ញុំនឹងចេញវីដេអូបន្តទៀតបាទលេងលេតហើយដោយសារតែយើងមានឧបករណ៍ហើយណាមួយគឺយើងមានពេលវេលាគ្រប់គ្រាន់ច្រើនដោយសារតែឥឡូវយើងវ៉ាកងអញ្ចឹងគឺមានពេលវេលាធ្វើវីដេអូច្រើនអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូមួយនេះហើយកុំភ្លេចជួយ Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយផងបាទអរគុណ